ខុសំកើតនៅឆ្នាំ1852នៅភូមិកំប្រៅស្រុកស៊ីធើកណ្ដាលក្នុងខេត្តព្រៃវែងមាតាលោកនាមយិននិងបិតានាមងួនលោកទាំងពីរគឺជាកសិករកុមារសោមបានសិក្សានៅសាលាវត្តរហូតដល់អាយុ15ឆ្នាំបានបួសជាសាមណេរនៅវត្តអន្តកាលារាមហៅវត្តកំប្រៅលុះជន្មាយុបាន21វស្សាបានបំពេញជាភិក្ខុដោយមាននាមបញ្ញត្តិថាព្រះបទុមថេរភិក្ខុសោមបានបន្តការសិក្សាជាច្រើនឆ្នាំនៅភ្នំពេញក្រោយពីបានត្រឡប់មកភូមិកំណើតវិញព្រះបទុមថេរសោមមានតួនាទីជាចៅអធិការវត្តកំប្រៅដោយមានងារជាព្រះសង្ឃវង្សភិក្ខុសោមមាននិស្ស័យស្លូតបូតចូលចិត្តអានសាស្ត្រាគម្ពីរស្ដាប់ចម្រៀងចាប៉ីរហូតចេះតែងកាបដ៏ប៉ិនប្រសប់លោកបានសុគតនៅគ្រិស្តសករាជ1932ក្នុងកំណត់ជន្មាយុ80ព្រះវស្សាលោកបានបន្សល់ទុកនៅស្នាដៃដូចជារឿងទុំទាវដែលនិពន្ធឡើងក្នុងឆ្នាំ1915ជាកំណាព្យបទពាក្យ7រឿងសព្វសិទ្ធនិពន្ធនៅឆ្នាំ1914រឿងផ្ការរាំទឹករាំនិពន្ធនៅឆ្នាំ1911បាទជីវប្រវត្តិសង្ខេបរបស់បទុមថេរសោមចប់តែប៉ុណ្ណេះបាទសូមអរគុណសូមជួយ like និង subscribe ផងបាទអរគុណច្រើន